안녕하세요 បាទសួស្តីបាទអញ្ចឹងយើងចូលទៅដល់លំហាត់ទី10នៃវិញ្ញាសាអានទី1របស់យើងបន្តទៀតណាបាទអញ្ចឹងដូចគ្នាដែរបើយើងឃើញអត្ថបទបែបហ្នឹងយើងមើលទៅលើសំណួរឬក៏សេចក្តីណែនាំរបស់គេបន្ទាប់មកយើងអាននៅចម្លើយទាំង4ណាព្រោះហើយយើងផ្ទាត់ជាមួយអត្ថបទតោះនេះអ្នកគ្នាបាទអញ្ចឹងយើងមើលទាំងអស់គ្នាណា 이 글의 내용과 같은 것은 무엇입니까? តើចម្លើយដែលដូចជាមួយនឹងខ្លឹមសារនៃអត្ថបទនេះគឺអ្វីតោះណា 이 글의 내용과 같은 것 អ្វីដែលដូចទៅនឹងខ្លឹមសារនៃអត្ថបទនេះណា 무엇입니까 តើគឺជាអ្វីឬយើងបកបានថាតើចម្លើយដែលដូចទៅនឹងខ្លឹមសារនៃអត្ថបទនេះគឺអ្វីក៏បានដែរណាអញ្ចឹងយើងមើល 토마토 모종은 보통 여름에 심습니다. កូនប៉េងប៉ោះជាធម្មតាគេដាំនៅរដូវក្តៅ 토마토 모종 បាទកូនប៉េងប៉ោះ 보통 ជាធម្មតា 여름에 심습니다. 심다 នេះដាំ 여름 រដូវក្តៅណាជាធម្មតាដាំនៅរដូវក្តៅ 2번 토마토는 거름을 주지 않아도 됩니다. ប៉េងប៉ោះគេមិនដាក់ជីធម្មជាតិក៏បានដែរតើណាអញ្ចឹង 토마토 거름 នេះគឺជីធម្មជាតិណា 거름 주다 주지 않아도 ទោះបីជាមិនដាក់ជីធម្មជាតិក៏បានដែរតើណា 3번 토마토에 벌레가 생기지 않게 농약을 뿌립니다. ត្រូវបាញ់ថ្នាំកសិកម្មដើម្បីកុំឲ្យមានដង្កូវនៅលើប៉េងប៉ោះបាទ 토마토 ជាហៅប៉េងប៉ោះ 벌레 គឺដង្កូវហ្នឹង 생기다 생기지 않게 ដើម្បីកុំឲ្យកើតឡើង 농약 뿌리다 បាញ់ថ្នាំគីមីបាញ់ថ្នាំកសិកម្មត្រូវបាញ់ថ្នាំកសិកម្មដើម្បីកុំឲ្យដង្កូវកើតមានឡើងនៅលើប៉េងប៉ោះ 4번 토마토 모종을 심고 7일 후에 밭에 비료를 줍니다. ដាំកូនប៉េងប៉ោះរួចបន្ទាប់ពី7ថ្ងៃដាក់ជីគីមីបាទតោះនេះនេះមើល 비료 នេះជីគីមីណា 비료 주다 ដាក់ជីគីមី 밭 នៅក្នុងចំការឬស្រែបាទចំការ 7일 후 7ថ្ងៃក្រោយបន្ទាប់ពីដាំ 심다 បាទដាំកូនប៉េងប៉ោះរួច7ថ្ងៃក្រោយដាក់ជីគីមីនៅក្នុងស្រែតោះ 토마토 모종을 심고 7일 후에 밭에 비료를 줍니다. ដាំកូនប៉េងប៉ោះរួចបន្ទាប់ពី7ថ្ងៃត្រូវដាក់ជីគីមីតោះណាបាទអញ្ចឹងយើងមើលអត្ថបទរបស់យើង 토마토는 보통 4월 말에 모종을 심고 여름철에 수확을 합니다. ចេះប្រែទេបាទប៉េងប៉ោះនេះត្រង់គោនេះមកប៉េងប៉ោះគេដាំកូនវាហ្នឹងនៅចុងនៅចុងខែ4 4월 말 ចុងខែ4ដាំកូនវាហ្នឹងនៅចុងខែ4បាទអញ្ចឹងប៉េងប៉ោះជាធម្មតាគេដាំកូនវានៅចុងខែ4គេដាំណា 여름철에 수확을 합니다. ទទួលផលប្រមូលផល 수확하다 ប្រមូលផលនៅរដូវក្តៅប្រមូលផលនៅរដូវក្តៅប៉ុន្តែក្នុងនេះគេថាកូនប៉េងប៉ោះដាំនៅរដូវក្តៅប៉ុន្តែក្នុងនេះប្រមូលផលនៅរដូវក្តៅតោះនេះបាទ 밭에 비료를 뿌리고 បាទគេអី 비료 ជីគីមីគេបាញ់ជីគីមីក្នុងស្រែហើយ 일주일 정도 기다린 후 រងចាំរយៈពេលមួយអាទិត្យរងចាំបន្ទាប់ពីរងចាំរយៈពេលមួយអាទិត្យ 모종을 심어야 합니다. ទើបគេដាំកូនប៉េងប៉ោះម្ដងទៀតណា 밭에 비료를 뿌리고 អញ្ចឹងគេបាញ់ជីគីមីទៅដាក់ក្នុងស្រែហើយ 일주일 정도 기다린 후 រងចាំរយៈពេល7ថ្ងៃ 모종을 심어야 합니다. ទើបគេដាំកូនប៉េងប៉ោះហ្នឹងតោះនេះ 그 후에 បន្ទាប់មក 물과 거름을 주고 거름 ជីធម្មជាតិជីកប៉ុដាក់ជីនិងស្រោចទឹក 물을 주다 거름을 주다 ហ្នឹង 물을 주다 ស្រោចទឹក 거름을 주다 ដាក់ជីធម្មជាតិណាបន្ទាប់មកស្រោចទឹកនិងដាក់ជីធម្មជាតិ 잡초가 생기면 잡초를 뽑아서 បាទប្រសិនបើ 잡초 ស្មៅណាប្រសិនបើស្មៅកាត់ឡើង 잡초를 뽑아서 ដកស្មៅចេញទៅតោះណា 토마토가 잘 자랄 수 있게 합니다 ធ្វើមិនក៏ដោយឲ្យធ្វើក៏ដោយឲ្យឲ្យពីប៉ោះដុះបានដុះបានល្អលូតលាស់បានល្អ 잘 자라다 잘 자라다 គឺលូតលាស់បានល្អធ្វើមិនក៏ដោយឲ្យកូនពីប៉ោះហ្នឹងលូតលាស់បានល្អយើងត្រូវដកស្មៅណាប្រសិនបើមានស្មៅកាត់ឡើងណាដកវាចេញទៅ 그리고 បន្ទាប់មកឬហើយ 가끔 농약을 줘서 ម្ដងម្កាលបាញ់ថ្នាំកសិកម្មម្ដងម្កាលផងដែរហើយ 벌레가 생기지 않도록 해야 합니다 ធ្វើម៉េចក៏ដោយកុំឲ្យមានដង្កូវណា 생기지 않도록 ធ្វើម៉េចក៏ដោយដើម្បីកុំឲ្យកើតឡើងនៅដង្កូវអញ្ចឹងយើងត្រូវបាញ់ថ្នាំម្ដងម្កាលផងដែរថ្នាំគីមីណាតោះនេះអ្នកគ្នាបាទខ្ញុំបានឲ្យម្ដងទៀតហើយខ្ញុំនឹងបកប្រែម្ដងទៀតណា 토마토는 보통 4월 말에 모종을 심고 여름철에 수확을 합니다. តោះហ្នឹងណាប៉េងប៉ោះជាធម្មតាបាទគេដាំកូនវាហ្នឹងនៅចុងខែ4ហើយប្រមូលផលនៅរដូវក្តៅ 밭에 비료를 뿌리고 일주일 정도 기다린 후 모종을 심어야 합니다. បាទបកចំកូននេះមកគេដាក់ជីឬគេបាញ់ជីគីមីចូលក្នុងស្រែរួចហើយរងចាំបន្ទាប់ពីរងចាំរយៈពេលមួយអាទិត្យប្រហែលមួយអាទិត្យ 모종을 심어야 합니다 គឺយើងត្រូវដាំកូនវាទៅណាគឺហ៊ូបន្ទាប់ពីដាំហើយ 물과 거름을 주고 잡초가 생기면 잡초를 뽑아서 토마토가 잘 자랄 수 있게 합니다. អញ្ចឹងបន្ទាប់ពីដាំកូនវានឹងហើយត្រូវដាក់ទឹកណាត្រូវស្រោចទឹកដាក់ជីជីធម្មជាតិណាជីកំប៉ុស្តហើយប្រសិនបើមានស្មៅកាត់ឡើងដកស្មៅចេញណាធ្វើមិនក៏ដោយឲ្យកូនពីប៉ោះហ្នឹងលូតលាស់បានបានល្អ 그리고 가끔 농약을 줘서 벌레가 생기지 않도록 ណា 벌레가 생기지 않도록 해야 합니다. រួចហើយបាញ់ថ្នាំគីមីម្ដងម្កាលផងដែរធ្វើយ៉ាងណាកុំឲ្យកើតឡើងនៅដង្កូវកុំឲ្យមានដង្កូវ 벌레 ដង្កូវណាអញ្ចឹងចម្លើយទីបានដែរ정답은 몇 번일까요? ចម្លើយទីបានដែរបងប្អូនគ្នាបាទកូនប៉េងប៉ោះជាធម្មតាគេដាំនៅរដូវក្តៅអត់ទេប្រមូលផលទេនៅរដូវក្តៅណា 그럼 1번은 정답이 아니에요. 토마토는 거름을 주지 않아도 됩니다. ប៉េងប៉ោះគេមិនដាក់ជីធម្មជាតិក៏បានដែរដាក់នេះណាដាក់ជីធម្មជាតិណា 거름을 주고 បន្ទាប់ពីដាំហើយដាក់ជីធម្មជាតិក្នុងនេះដាក់មិនបាច់បាច់ដាក់ជីធម្មជាតិក៏បានដែរអត់ទេអានេះមានតា 3번 토마토에 벌레가 생기지 않게 농약을 뿌립니다. ត្រូវបាញ់ថ្នាំកសិកម្មដើម្បីកុំឲ្យមានដង្កូវនៅលើប៉េងប៉ោះ맞아요 នេះនេះ 가끔 농약을 줘서 벌레가 생기지 않도록 해야 합니다. 정답은 3번입니다. 자,ទី 4 토마토 모종을 심고 7일 후 밭에 비료를 줍니다. ដាំកូនប៉េងប៉ោះហើយបន្ទាប់ពី7ថ្ងៃក្រោយបាទបន្ទាប់ពី7ថ្ងៃក្រោយដាក់ជីដាក់ជីគីមីមែនទេតោះនេះមុនដំបូងគេដាក់ជីវាសិនបាញ់ជីគីមីទៅក្នុងស្រែសិនបាញ់ហើយ7ថ្ងៃក្រោយចាំដាំតែក្នុងនេះដាំកូនប៉េងប៉ោះហើយ7ថ្ងៃក្រោយដាក់ជីគីមីមែនទេប្រច្រាស់គ្នាតោះហ្នឹងក្រុម정답이 아니에요. បាទអញ្ចឹងចម្លើយទី3ណា 토마토에 벌레가 생기지 않게. 농약을 뿌립니다. 잘했어요.